ចាអឺសម្រាប់ដូចជាបងប្អូនពលករឬក៏ពលករនេះតែនៅក្នុងប្រទេសកូរ៉េប្រសិនបើគាត់ជួបបញ្ហាផ្សេងផ្សេងនៃច្បាប់ការងារផ្សេងផ្សេងពួកគាត់អាចមកពិគ្រោះយោបល់ពេលដែលយើងពិគ្រោះយោបល់ហើយមានចំណុចណាផ្សេងផ្សេងដែលយើងអាចជួយគាត់បានយើងនឹងជួយគាត់ជាពិសេសពលករយើងដែលប្រឈមមុខបញ្ហាជារៀងរាល់ថ្ងៃនេះច្រើនជាងគេគឺបញ្ហាតកែមិនបើកប្រាក់ខែឲ្យក៏ដូចជាតកែកេងប្រវ័ញ្ចចាអឺដោយសារថាសេដ្ឋកិច្ចទូទាំងពិភពលោកឥឡូវគឺថាមានការធ្លាក់ចុះច្រើនជាពិសេសនៅក្នុងប្រទេសកូរ៉េគឺសេដ្ឋកិច្ចធ្លាក់ចុះហើយមួយទៀតបញ្ហាដំឡើងប្រាក់ខែនៅក្នុងប្រទេសកូរ៉េដូច្នេះហើយតកែនៅក្នុងប្រទេសកូរ៉េគាត់ពុំមានលទ្ធភាពបើកឲ្យពលករក៏ប៉ុន្តែមានតកែមួយចំនួនក៏គាត់កេងប្រវ័ញ្ចឬក៏គាត់មិនចង់បើកឲ្យក៏មានដែរចាចាទី1យើងប្រមូលឯកសារក៏ដូចជាផុសតាំងពីពលករពលករនីទាំងអស់ពាក់ព័ន្ធនៃប្រាក់ខែរបស់គាត់ក៏ដូចជាតកែមិនបើកឲ្យឬក៏តកែកេងប្រវ័ញ្ចបន្ទាប់មកខាងនាងខ្ញុំក៏ខលទៅខាងតកែលើកទី1យើងធ្វើការវិធីដោះស្រាយសម្របសម្រួលជាមួយតកែពេលដែលខាងនាងខ្ញុំខលទៅយើងសួរតកែថាតើគាត់មានលទ្ធភាពបើកឲ្យពលករនៅក្នុងថ្ងៃណាខែណាប្រសិនបើតកែគាត់សន្យាថាគាត់នឹងបើកឲ្យក្នុងខែនេះថ្ងៃនេះយើងអាចមកសម្របសម្រួលជាមួយពលករយើងសូមឲ្យគាត់រង់ចាំសិនដោយសារយើងធ្វើការសម្របសម្រួលជាមុនសិនហើយពលករយើងក៏គាត់ទទួលស្គាល់ថាគាត់នឹងចាំដោយសារគាត់ចូលចិត្តតកែក៏ដូចជាគាត់លើកលែងឲ្យតកែអីចឹងទៅក៏ប៉ុន្តែប្រសិនបើការសន្យាតកែជាមួយពលករគាត់មិនគោរពសន្យាយើងនឹងធ្វើការដាក់ពាក្យបណ្ដឹងទៅក្រសួងនៅក្នុងប្រទេសកូរ៉េតែម្ដងចា៎ចាគឺទទួលបានផលសង្ឃថា 100% តែម្ដងក៏ប៉ុន្តែពេលខ្លះយើងសម្របសម្រួលមួយតកែគឺតកែព្រមបើកប្រាក់ខែពលករទៀងទាត់នោះត្រឹមថា 40% អីទេក៏ប៉ុន្តែតកែខ្លះគាត់រៀបនឹងខ្សែធនក៏ដូចជាគាត់មិនមានលទ្ធភាពគាត់តែងតែកុហកដូច្នេះហើយយើងប្តឹងទៅខាងក្រសួងនៅពេលដែលយើងប្តឹងទៅខាងក្រសួងហើយតកែមិនមានអត្ថភាពបើកឲ្យពលករយើងដាក់ពាក្យស្នើសុំប្រាក់ពីរដ្ឋតែម្ដងអូប្រសិនបើនៅក្នុងប្រទេសកូរ៉េมันមាន center ក៏ដូចជាមជ្ឈមណ្ឌលផ្សេងផ្សេងដើម្បីជួយបកប្រែក៏ដូចជាប្រឹក្សាត្រួតត្រងដល់ពលករពលករនីយើងនៅក្នុងប្រទេសកូរ៉េទេគឺមានការលំបាកជាច្រើនចាព្រោះថាបើសង្កេតមើលទៅនៅក្នុងប្រទេសកូរ៉េបញ្ហាច្រើនមែនទែនសម្រាប់ពលករពលករនីយើងដែលមានការកេងប្រវ័ញ្ចក៏ដូចជាការយល់ច្រឡំគ្នាជាមួយតកែនិងពលករដោយសារយើងមិនចេះភាសាច្បាស់លាស់តកែខ្លះក៏កេងប្រវ័ញ្ចយើងដែរចាបញ្ហាគាត់ឆ្លោះប្រកែកគ្នាប្តីប្រពន្ធក៏ដូចជាបញ្ហាលែងលះប្រសិនបើពលករនីយើងអអសិស្រ័យស្ត្រីរៀបការយើងគាត់មានបញ្ហាឆ្លោះជាមួយនឹងស្វាមីរបស់គាត់ពីច្បាប់បញ្ហាលែងលះគឺគាត់អត់ដឹងទេភាគច្រើនអញ្ចឹងគាត់មកប្រឹក្សាតើច្បាប់លែងលះគួរតែគាត់ធ្វើទៅតាមរបៀបណាអញ្ចឹងយើងនឹងប្រឹក្សាជូនគាត់ហើយប្រសិនដូចពលករស្ត្រីរៀបការខ្លះគាត់ចាក់ចេញពីផ្ទះហើយគាត់ពុំមានកន្លែងស្នាក់នៅយើងអាចទំនាក់ទំនងទៅក្រសួងគាំពារសិទ្ធិស្ត្រីអាចរកកន្លែងស្នាក់នៅជូនពួកគាត់បណ្ដោះអាសន្នបានចាសម្រាប់នៅក្នុងទីក្រុងអាន់សាន់អ្នកដែលបានចុះឈ្មោះដែលយើងស្រង់បានហ្នឹងប្រហែលជា600នាក់ទៅ700នាក់សម្រាប់ពលករក៏ដូចជានិស្សិតក៏ដូចជាស្ត្រីរៀបការក៏ប៉ុន្តែនៅក្នុងនោះមានជនខុសច្បាប់ដែលគាត់មិនបានចុះឈ្មោះទៅតាមច្បាប់មានច្រើនជាងនេះចា៎ជាធម្មតាការងារខ្លះខាង Center ដោះស្រាយបានក៏ប៉ុន្តែកត្តាផ្សេងៗជាច្រើនទៀតដែលយើងត្រូវចាំបាច់មានទំនាក់ទំនងជាមួយនឹងស្ថានទូតខ្មែរនៅក្នុងប្រទេសកូរ៉េដោយសារបញ្ហាដូចជាពេលដែលគាត់ចាក់ចេញគាត់ត្រូវធ្វើលិខិតបើកផ្លូវឬក៏បញ្ហាគាត់ចូលមន្ទីរពេទ្យឬក៏បញ្ហាដោះស្រាយផ្សេងៗគឺចាំបាច់តាក់ទងជាមួយនឹងខាងស្ថានទូតដែរប្រសិនបើពុំមានស្ថានទូតខ្មែរនៅក្នុងប្រទេសកូរ៉េទេការងារ Center ក៏មិនអាចធ្វើបានទៅដោយរលូនដែរសម្រាប់នាងខ្ញុំផ្ទាល់នាងខ្ញុំធ្វើការនៅក្នុងប្រទេសកូរ៉េផ្នែកប្រឹក្សាផ្ដល់យោបល់ដល់ជនបរទេសនឹងរយៈពេល4ឆ្នាំហើយក៏ប៉ុន្តែនាងខ្ញុំដោះស្រាយជូនបងប្អូនយើងពេលដែលដោះស្រាយចេញម្ដងគឺថាមានអារម្មណ៍សប្បាយរីករាយណាស់ព្រោះថានាងខ្ញុំមកប្រទេសកូរ៉េលើកដំបូងក៏ដូចជាពួកគាត់ដែរមិនថានាងខ្ញុំធ្វើការនៅ Center ក៏ដូចជាពួកគាត់ជាពលករពលករនេះគឺយើងគឺសិតតែមនុស្សដូចគ្នា
គឺជាជនជាតិខ្មែរដូចគ្នាអញ្ចឹងពេលដែលយើងមកបម្រើការនៅក្នុងប្រទេសកូរ៉េមករស់នៅក្នុងប្រទេសកូរ៉េយើងតែងតែជួបផលលំបាកប៉ុន្តែប្រសិនបើយើងជួបផលលំបាកមានអ្នកណាមួយដែលចេះភាសាកូរ៉េឬក៏ជួយយើងយកចិត្តទុកដាក់ជាមួយយើងគឺគ្នាមានភាពត្រេកអរក៏មានមោទនភាពណាស់ក្នុងនាមខ្មែរដូចគ្នាហើយសម្រាប់នាងខ្ញុំផ្ទាល់ទោះបីនាងខ្ញុំធ្វើការនៅ Center មានការលំបាកជាច្រើនក៏ដូចជាបើនិយាយទៅនៅ Center គឺប្រាក់កម្រៃតិចណាស់នៃប្រាក់ខែក្រសួងក៏ប៉ុន្តែនាងខ្ញុំនៅតែបន្តធ្វើការមួយនេះដើម្បីប្រជាជនខ្មែរយើងរស់នៅក្នុងប្រទេសកូរ៉េចា៎